ថ្មីរហូតហ្មងណាបងប្អូនបងប្អូនគេដឹកដៃគ្នាដើរលេងកម្សាន្ត ហើយបាយមាន់បាយភ្លើងមាន់ ហើយយកមាន់អាំងក៏មាន់ស្ងោរ មាន់ ទៅ អាហ្នឹងមានបាយមាន់ហើយណាំអត់ទេ បន្ទាប់ពីទៅដល់ឃើញថាមនុស្សច្រើនពេកដូច្នេះហើយចាប់តែលេខរៀងហើយទៅចេញក្រៅមកញ៉ាំអីជុំគ្នាអញ្ចឹងទៅនិយាយរួមទៅសម្រាប់អាហារហូបចុកមួយគឺមិនដែលចោលនៅពេលទៅណាឲ្យមិនថាទៅធ្វើទៅដើរលេងឬក៏នៅផ្ទះគឺត្រូវតែចាំបាច់ទីគឺគឺគឺញ៉ាំតែម្ដងនិយាយគ្នានឹងបានតែមកផ្លែទេអាហារនោះក៏គេចាប់ផ្ដើមលើកមកដែរអញ្ចឹងមានតាំងពីបាយមាន់ស្ងោរ ទៅទីថ្លៃទីអីទៅទីសុខអីនោះបងប្អូនទៅញ៉ាំអីញ៉ាំមកទៅបើរសជាតិវិញក៏ដែរតែតម្លៃអាចថារៀងគួរសមដែរអញ្ចឹងណាបងប្អូនហើយសម្រាប់នេះគឺថាតំណែងពេលសំខាន់ទឹកស៊ុបគឺគេដាក់ឆ្អឹងមាន់ឆ្អឹងអី ទៅទៅណាដែរ ងាស់ចេញអឺពីឆ្អឹង នេះបាយសាច់ទា ដល់ គ្នា ដល់ពេលចឹងទៅញ៉ាំអត់ចេះញ៉ាំ ចង់បានអានេះ អត់សូវចេះញ៉ាំមកពេលចឹងទៅក៏សល់ទឹកស៊ុបនឹងទៅប៉ុន្តែសម្រាប់បាយហើយសាច់នេះគឺថាគ្មានអត់សល់តែពេលបងប្អូនញ៉ាំញ៉ាំយកញ៉ាំយកតែម្ដងហើយតែបានញ៉ាំហើយមិនខ្វល់និយាយជាមួយអ្នកណាទាំងអស់គឺថាសង្ងំយកញ៉ាំយកញ៉ាំយកហ្មងរសជាតិគឺថាឆ្ងាញ់ដែរហើយតំណងតំណង ទឹកស៊ុបទឹកងឹមងើ បងស្រួលវាអត់ខុសគ្នាសោះ ឆ្ងាញ់ហ៎ តែថាទៅទៅគឺ ឆ្ងាញ់ប៉ុន្តែផ្អែម ស្អីតែអញឆ្ងាញ់ហើយចិត្តផ្អែមទៀត ឆ្ងាញ់រសជាតិតែវាផ្អែម គឺថាគេមានតកក់មានអីគ្រប់បែបយ៉ាងហ្មងបន្ទាប់ពីញ៉ាំរួចរាល់ហើយគឺចាប់ផ្ដើមរៀបចំទៅពិនិត្យសុខភាពវិញហើយចាវីដេអូនេះបានបញ្ចប់bye bye.